ក្រុមប្រជាពលរដ្ឋយ៉ាងហោចណាស់ 15 គ្រួសាររស់នៅក្នុងភូមិកំលួងឃុំនិងស្រុកអង្គបរិយ៍កាលពីថ្ងៃម្សិលមិញបានចោទប្រកាន់ប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មខេត្តតាកែវថាបានផ្អឹបពាក្យបណ្ដឹងរបស់ពួកគាត់ដែលបានប្តឹងប្រឆាំងសិប្បកម្មផលិតទឹកត្រីមួយនៅក្នុងភូមិដែលថាបានបំពុលបរិស្ថានធ្ងន់ធ្ងរក្រុមអ្នកភូមិទាំងនោះបានលើកឡើងថាពួកគាត់បានដាក់ពាក្យបណ្ដឹងទៅកាន់លោកកេតប្រុង ប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មខេត្តតាកែវតាមរយៈអភិបាលស្រុកអង្គបរិយ៍អស់រយៈពេលពីឆ្នាំហើយតែពុំទាន់ឃើញមានចំណាត់ការអ្វីឡើយតាមសេចក្តីរាយការណ៍បានឲ្យដឹងថាសិប្បកម្មផលិតទឹកត្រីដែលមានម្ចាស់ឈ្មោះវ៉ាន់សៀវមីគឺបានបង្កឲ្យមានផលប៉ះពាល់ដល់បរិស្ថានយ៉ាងធ្ងន់ធ្ងរក្នុងនោះមានដូចជាសំឡេងរំខានដល់ការរស់នៅផ្សែងហុយចូលផ្ទះ ក្លឹមស្អុយអាសោចនិងបំភាយផ្កាអំបិលចូលផ្ទះពូគាត់ទីផងតេតងតនឹងបញ្ហានេះលោកកេតប្រុងដែលជាប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មខេត្តតាកែវដែលរងការចោទប្រកាន់មិនអាចសុំការបំភ្លឺបានទេដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលប៉ុន្តែបន្ទាប់បីជាយ៉ាងដូច្នេះក្តីលោកពួយរដ្ឋាអភិបាលរងស្រុកអង្គរបុរីបានឲ្យដឹងថាកន្លងទៅខាងអាជ្ញាធរស្រុក បានប្រជុំគណៈបញ្ជាការឯកភាពសម្រាប់ឲ្យបញ្ឈប់ជាបន្ទាន់ទីតាំងសិប្បកម្មខាងលើហើយដោយឲ្យម្ចាស់សិប្បកម្មរកកន្លែងផ្សេងដើម្បីធ្វើអាជីវកម្មបន្តព្រោះទីតាំងដែលប្រជាពលរដ្ឋប្តឹងគឺពិតជាមានផលប៉ះពាល់ដល់ការរស់នៅរបស់ពួកគាត់យ៉ាងធ្ងន់ធ្ងរប្រកបមែនលោកបានបន្តទៀតថាតើលោកស្រីវ៉ាន់សៀវមីមិនព្រមធ្វើតាមការសម្រេចនោះទេដោយអះអាងថាមានតែប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មទេដែលមានសិទ្ធិបិ